បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលនេះដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទថ្មីថ្មីមកជម្រាបជូនដែលមានចំណងជើងថាញាក់សាច់សត្វស្វាស៊ីលែនចំណាយ13លានផោនទិញ BMW 120គ្រឿងឲ្យព្រះរាជា14ព្រះអង្គបាទមុនចូលទស្សនានិងស្ដាប់ព័ត៌មានបាទសូមប្រិមិត្តComplex បាទជួយ like subscribe និង share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទសម្ដេចព្រះរាជអធិបតីស្វាទីទី3នៃស្វាទីនព្រះមហាក្សត្រនៃប្រទេសស្វាទីនបានទិញរថយន្តទំនើប100ចំនួន19គ្រឿងនិងរថយន្ត BMW ចំនួន120គ្រឿងតម្លៃសរុបប្រមាណជា10លានផោនព្រះរាជទានរង្វាន់ថ្វាយព្រះរាជាចំនួន14ព្រះអង្គនៅលើបណ្ដាញសង្គមអនឡាញបានแชร์ខ្លឹមសារថាអ្នកមានអ្នកបានឃើញរថយន្តទំនើបជាច្រើនបញ្ជូនមកពីប្រទេសអាហ្វ្រិកខាងត្បូងទៅកាន់ប្រទេសស្វាស៊ីឡែនដែលជាកម្មង់ទិញរបស់សម្ដេចអធិបតីអឹមស្វាទីទី3ក្នុងនោះមានរថយន្ត BMW X3 និង BMW Series 5ក្នុងមួយគ្រឿងមានតម្លៃ 30,000 ផោនអ្នកនយោបាយភាគីប្រឆាំងនឹងវិភាគចានបានប្រព្រឹត្តនឹងនិយាយមិនសមរម្យដោយសារតែប្រជាជនជួបទុក្ខតាមរបាយការណ៍ថាចំនួនជាមធ្យមរបស់ប្រជាជនស្វាស៊ីនឡែនមានប្រាក់ចំនួន 10,000 ផោនក្នុងមួយឆ្នាំមានន័យថាប្រជាជនទូទៅមិនអាចទិញរថយន្តទំនើបបានឡើយដូចជារថយន្តរយរយមួយគ្រឿងប្រមាណប្រជាជនត្រូវធ្វើការសន្សំប្រាក់ដល់តែ70ឆ្នាំឯណោះទើបមានលទ្ធភាពទិញបានការកាសែតរបស់អាហ្វ្រិកខាងត្បូងបានសាររូបនៅលើ Twitter ថាជារូបភាពធ្វើឲ្យបេះដូងរំជួយព្រោះស្ថានភាពសេដ្ឋកិច្ចរបស់ប្រទេសកំពុងជួបការលំបាកប្រជាជនកំពុងអត់ឃ្លានបែរជាព្រះមហាក្សត្រមិនចាប់អារម្មណ៍ទៅចំណាយប្រាក់ដ៏សន្ធឹកសន្ធាប់ទិញរថយន្តទំនើបឲ្យប្រជាជាទៅវិញលោកវ៉ាន់ឌីឡេអ្នកនយោបាយភាគប្រឆាំងនៃហ្វាស៊ីឡែនវិភាគថាព្រះអធិបតីអឹមស្វាទីទីនទី3បានប្រើជីវិតសួនព្រះអង្គយ៉ាងហ៊ឺហាជានិច្ចហើយលើកចុងក្រោយនេះបានបំផ្លាញទឹកចិត្តប្រជានារីហ្វាស៊ីឡែនខ្លាំងណាស់បាទឥឡូវនេះប្រទេសអាហ្វ្រិកខាងត្បូងបានទិញរថយន្តចំនួនចាំច្រើនគ្រឿងបាទឲ្យអ្នកដែលមានបនស័កធំធំបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា